បើសិនជាយើងចង់បានអ្វីមួយយើងកុំគិតតែពីរឿងសុំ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 អ្នកដែលគិតតែពីរឿងសុំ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 នេះតែងទទួលបានតិចឬមិនទទួលបានហើយការដែលសុំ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 នេះវាគឺជាទង្វើឬទម្លាប់របស់មនុស្សល្ងង់ខ្លៅឬក៏អ្នកបរាជ័យតែប៉ុណ្ណោះសម្រាប់អ្នកដែលមានការយល់ដឹងនិងអ្នកជោគជ័យគឺបើសិនជាគេចង់បានអ្វីមួយគេមិនគិតរកវិធីសាស្ត្រដើម្បីសុំទេតែគេគិតអំពីរបៀបផ្ដល់ឲ្យគេនឹងសួរខ្លួនគេថាតើគេអាចផ្ដល់អ្វីឬគេមានអ្វីដើម្បីផ្ដល់ទៅឲ្យអ្នកដទៃជាមុនគេគិតហើយគេរកវិធីសាស្ត្រដើម្បីផ្ដល់ឲ្យអ្នកដទៃគេគិតហើយគេរកអ្វីអ្វីដើម្បីផ្ដល់ចេញទៅបើសិនជាគេចង់ឲ្យនរណាម្នាក់ស្រឡាញ់គេគេនឹងស្រឡាញ់ម្នាក់នោះជាមុនហើយគេនឹងរកមើលថាតើចិត្តរបស់ម្នាក់នោះគេចង់បានអ្វីគេចូលចិត្តអ្វីគេត្រូវការអ្វីហើយគេនឹងព្យាយាមបំពេញឬក៏ផ្ដល់អ្វីដែលមនុស្សជាទីស្រឡាញ់របស់គេនោះត្រូវការនឹងចង់បានបើសិនជាគេធ្វើការងារនៅក្នុងក្រុមហ៊ុនណាមួយគេចង់បានការយកចិត្តទុកដាក់គេចង់បានការឡើងឋានៈឡើងតំណែងឡើងតួនាទីឡើងប្រាក់ខែគេអត់ទៅសុំទេតែគេគិតអំពីរបៀបដែលគេអាចផ្ដល់ឲ្យក្រុមហ៊ុននោះតើគេអាចបន្ថែមម៉ោងដល់ក្រុមហ៊ុននោះបានទេតើគេអាចបញ្ចូលគំនិតច្នៃប្រឌិតរបស់គេធ្វើក្រុមហ៊ុននោះរីកចម្រើនបានទេតើគេអាចបង្កើនសមិទ្ធផលឬក៏ប្រាក់ចំណេញដល់ក្រុមហ៊ុននោះតាមរបៀបណាតើគេអាចដោះស្រាយបញ្ហាស្មុគស្មាញរបស់ក្រុមហ៊ុននោះបានដោយរបៀបណាលក្ខនឹងលក្ខគេរកវិធីសាស្ត្រដើម្បីផ្ដល់ដើម្បីជួយទៅដល់ក្រុមហ៊ុននោះជាមុនហើយនៅពេលដែលយើងផ្ដល់ឬជួយក្រុមហ៊ុនជាមុននោះយើងនឹងទទួលបាននៅអ្វីអ្វីទាំងឡាយដែលយើងចង់បានហើយនេះហើយគឺជាគោលការណ៍ឬក៏ជាច្បាប់នៃការផ្ដល់ឲ្យយើងផ្ដល់ឲ្យកាន់តែច្រើនយើងទទួលបានកាន់តែច្រើនបើសិនជាយើងទាមទារឬសុំកាន់តែច្រើនយើងបានកាន់តែតិច